ថតហើយហ្នឹងខ្សែមិញលេងត្រូវខ្សែលឹកតែដកទៅវិញទៅមកឡើងម៉ានីទីជាងឯងចាយចាញ់ចាញ់ហើយมุยก็ถอดแล้ว
ោះចោលហត់ហើយមួយសាច់ឯង